បសរសហរដ្ឋអាមេរិកបានលើកឡើងថាខែធ្នូនេះជាខែមួយនៃយុទ្ធនាការអបអរដំណាក់ដំណងរបស់ខ្លួនក្នុងផ្នែកលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សជាមួយនឹងកម្ពុជាតាមពေါ် Facebook របស់ស្ថានទូតអាមេរិកប្រចាំនៅកម្ពុជានៅថ្ងៃទី1ខែធ្នូនេះបានបានដឹងថានៅក្នុងខែធ្នូនេះអាមេរិកធ្វើការអបអរសាទរនឹងដំណាក់ដំណងរបស់ប្រទេសមហាអំណាចលោក서រៃមួយនេះក្នុងផ្នែកលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សដែលជាផ្នែកមួយនៃការរំលឹកក្នុងរយៈពេល1ឆ្នាំនៃខួបលើកទី70នៃការបកការដំណាក់ដំណងការទូតរវាងសហរដ្ឋអាមេរិកជាមួយនឹងកម្ពុជាយ៉ាងនេះក្តី អ្នកនាំពាក្យក្រសួងយុទ្ធសាស្ត្រលោកចិនម៉ាលីនបានសរសេរនៅលើទំព័រ Facebook នៅថ្ងៃនេះថាយុទ្ធនាការរល្អតែខកកលៈទេសៈជាទស្សនៈផ្ទាល់ខ្លួនលោកថាក្នុងកលៈទេសៈដ៏លំបាកដែលកម្ពុជាកំពុងទទួលរងនឹងការវិបរហាពីជំងឺ COVID-19 នាពេលបច្ចុប្បន្នសហរដ្ឋអាមេរិករួមទាំងអង្គការសិទ្ធិមនុស្សជាតិនិងអន្តរជាតិផ្សេងទៀតគួរតែរួមគ្នាចូលរួមជាមួយនឹងរដ្ឋាភិបាលក្នុងការធ្វើសកម្មភាពទប់ស្កាត់ការរាលដាលនៃជំងឺឆ្លង COVID-19 ចូលទៅក្នុងសហគមន៍ដើម្បីទទួលបានការគ្រប់គ្រងនិងស្វាគមន៍ពីប្រជាពលរដ្ឋខ្មែរទាំងមូលល ហើយវិធានការទប់ស្កាត់ការឆ្លងរាលដាលជំងឺโควิด -19 ចូលក្នុងសហគមន៍នេះគឺដើម្បីការពារនិងសង្គ្រោះអាយុជីវិតពលរដ្ឋដែលជាធានាបាននៅសិទ្ធិមូលដ្ឋានរបស់ពលរដ្ឋគឺសិទ្ធិរស់រានមានជីវិតលោកថាសិទ្ធិនេះមានអត្ថិភាពជាងសិទ្ធិណានាទាំងអស់ហើយប្រសិនបើសិទ្ធិនេះមិនត្រូវបានធានានិងការពារនោះទេសិទ្ធិផ្សេងផ្សេងទៀតក៏មិនមានតម្លៃអ្វីនោះដែរ តាមរយៈតំព័រ Facebook របស់ស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាដកដាល់កាលពីថ្ងៃទី29ខែវិច្ឆិកាបានសរសេរថាឯកអគ្គរដ្ឋទូតប្រទេសមហាអំណាចមួយនេះគឺលោក Patrick Murphy បានចូលជិច្ចពិភាក្សាជាមួយនឹងការិយាល័យផ្នែកសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជានិងអ្នកសម្របសម្រួលប្រចាំប្រទេសនៃអង្គការសហប្រជាជាតិនៅកម្ពុជាអ្នកស្រី Pauline Thamess សារព័ត៌មានអាមេរិកបានឲ្យដឹងថាក្នុងជំនួបនោះភិក្ខីទាំងពីរបានពិភាក្សាអំពីកិច្ចសហប្រតិបត្តិការលើផ្នែកអប់រំអាហារូបត្ថម្ភការឆ្លើយតបទៅនឹងគ្រោះមហន្តរាយ និងក្តីសង្ឃឹមសម្រាប់ប្រជាជនកម្ពុជាក្នុងការបញ្ចេញសំឡេងលើផ្នែកលទ្ធិប្រជាធិបតេយ្យទៅថ្ងៃអនាគតផងដែរបញ្ហាសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាចាប់តាំងពីមានការចាប់ខ្លួនប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសខាការរំលាយគណៈបក្សប្រជាធិបតេយ្យនេះកាលពីចុងឆ្នាំ2017ការដាក់បម្រាមមន្ត្រីជាន់ខ្ពស់របស់បក្សនេះចំនួន100នាក់មិនអោយធ្វើនយោបាយរយៈពេល5ឆ្នាំលើពីនេះការបបិទសំឡេង ريك គុណក្រៅពេលមានការធ្វើតុកបុកព័ត៌មានស្ថាប័នសារព័ត៌មានអ ជាអាស៊ីសរៃកាសែតភ្នំពេញពោលត្រូវបញ្ខំចិត្តបិទទ្វារនៅទីក្រុងភ្នំពេញក្រោមហេតុផលបងពុនដានិងរដ្ឋបាលព្រមទាំងត្រូវប្រោម្ចាស់ថ្មីដែលមាននននេការគ្រប់គ្រងរដ្ឋាភិបាលការធ្វើទូកបោកមុននេះទៅលើកម្មជនបពប្រជាងឥតស្រាកស្រានចាប់តាំងពីឆ្នាំ2017មកដោយបញ្ហាទាំងបស់នេះហើយកម្ពុជាត្រូវបានសហគមន៍លោកស្រីមើលឃើញថាបានដើចឆ្ងាយពីគន្លងប្រជាធិបតេយ្យនិងរំលោភសិទ្ធិមនុស្សយ៉ាងធនធ្ងរជាលក្ខណៈប្រព័ន្ធតែម្ដងដោយសារការបំផ្លាញមូលដ្ឋានគ្រឹះលទ្ធិប្រជាធិបតេយ្យនិងរំលោភសិទ្ធិមនុស្សនេះ ទើបបានជាសហភាពអឺរ៉ុបកាលពីខែសីហាកន្លងមកបានសម្តេចអនុវត្តនីតិវិធីព្យួរប្រព័ន្ធអនុគ្រោះពន្ធ EBA 20%ពីកម្ពុជាជាផ្លូវការប៉ុន្តែអឺរ៉ុបបង្ហើបថាកម្ពុជាមានឱកាសទទួលបាន EBA 20%នេះមកវិញប្រសិនបើស្ថានភាពលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅក្នុងប្រទេសមានលក្ខណៈល្អប្រសើរឡើងវិញនោះ